ណាខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធនិងព្រះធម៌ព្រមទាំងគណៈនៃព្រះសង្ឃជាទីពឹងទីរលឹកសពសពកាលទៀតសូមនមស្ការក្រាបថ្វាយបង្គំគោរពគុណចាស់គ្រប់ព្រះអង្គមានព្រះអង្គគ្រូសិរសង្ឃរតេរោព្រះអង្គគ្រូសោតនិងព្រះអង្គគ្រូគ្រប់ព្រះអង្គទាំងអស់ជាទីគោរពសក្ការៈណាសូមសេចក្តីអនុញ្ញាតដើម្បីនឹងបានបន្តនៅមេរៀនព្រះធម៌ក្នុងតច្ចយាការវិភាំងជាបន្តទៅទៀតនឹងសូមគោរពពុទ្ធបរិស័ទទាំងអស់មានអ្នកគ្រូមានបងអាចារ្យគណៈកម្មការជាដើមទៀតណាដោយក្តីគោរពជ្រះថ្លាណានៅក្នុងថ្ងៃនេះជាថ្ងៃទី3នៃសប្តាហ៍ដែលយើងសិក្សាដូច្នេះក្នុងសប្តាហ៍នេះថ្ងៃសុខថ្ងៃសៅរ៍អាទិត្យហ្នឹងយើងអត់ទេណាណាដល់យើងរៀនជំនួសនេះតសប្តាហ៍ក្រោយមួយទៀតបានយើងចាប់ផ្ដើមថ្ងៃសុខសៅរ៍អាទិត្យអញ្ចឹងទេណាណាហើយនឹងក្តីតទៅមុននឹងចូលដល់មេរៀននឹងបានអរតនីនៅក្នុងព្រះសុតន្តបិដកអត្តទីបវៈទី5នៅក្នុងអត្តទីបសោតទៀតណាព្រះសោតហ្នឹងដែលព្រះអង្គណាទ្រង់ត្រាស់សម្ដែងដល់ភិក្ខុហ្នឹងគឺមានខ្លួនជាទីពឹងទៀតព្រះអង្គក្នុងកាលនោះព្រះអង្គគង់នៅនាក្រុងសាវត្ថីទៀតព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលយកខ្លួនជាទីពឹងណាយកខ្លួនជាទីរលឹកណាកុំយករបស់ដតីជាទីពឹងទីរលឹកឡើយទៀតចូលយកធัวជាទីពឹងយកធัวជាទីរលឹកកុំយករបស់ដតីជាទីពឹងទីរលឹកឡើយមនាលភិក្ខុទាំងឡាយបុគ្គលកាលបើយកខ្លួនជាទីពឹងយកខ្លួនជាទីរលឹកណាមិនយករបស់ដតីជាទីពឹងទីរលឹកណាយកធัวជាទីពឹងយកធัวជាទីរលឹកមិនយករបស់ដតីជាទីពឹងទីរលឹកហើយកុំបីពិចារណារោគហេតុដោយយោបល់ថាសេចក្តីសោកសេចក្តីសឹកសួលសេចក្តីទុក្ខទោមនស្សនិងសេចក្តីចង្អៀតចង្អល់ចិត្តកើតមកអំពីអ្វីមានមកអំពីអ្វីមនាលភិក្ខុទាំងឡាយចុះសេចក្តីសោកសេចក្តីខ្សឹកខ្សួល
សេចក្តីទុកទោមណោះនិងសេចក្តីចង្អៀតចង្អល់ចិត្តតើកើតមកអំពីអ្វីមានមកអំពីអ្វីមនាលភិក្ខុទាំងឡាយពុទ្ធជនក្នុងលោកនេះជាអ្នកមិនចេះដឹងមិនបានឃើញពួកព្រះអរិយមិនឆ្លៀសវៃក្នុងអរិយធម៌មិនសិក្សាក្នុងអរិយធម៌មិនបានឃើញពួកសប្បុរសមិនឆ្លៀសវៃក្នុងសប្បុរិសធម៌មិនសិក្សាក្នុងសប្បុរិសធម៌រមែងពិចារណាឃើញនៅរូបថាជាខ្លួនខ្លះឃើញនៅខ្លួនថាមានរូបខ្លះឃើញនៅរូបថាមានក្នុងខ្លួនខ្លះឃើញនៅខ្លួនថាមានក្នុងរូបខ្លះលុះរូបនោះរបស់បុគ្គលនោះប្រែប្រួលវិបត្តិផ្សេងផ្សេងទៅសេចក្តីសោកសេចក្តីខ្សឹកខ្សួលសេចក្តីទុក្ខទោមនស្សនិងសេចក្តីចង្អៀតចង្អល់ចិត្តក៏កើតឡើងដល់បុគ្គលនោះព្រោះរូបប្រែប្រួលវិបត្តិទៅផ្សេងផ្សេងបុគ្គលនោះពិចារណាឃើញនៅវេទនាថាជាខ្លួនខ្លះឃើញនៅខ្លួនថាមានវេទនាខ្លះឃើញនៅវេទនាថាមានក្នុងខ្លួនខ្លះឃើញនៅខ្លួនថាមានក្នុងវេទនាខ្លះលុះវេទនានោះរបស់បុគ្គលនោះប្រែប្រួលវិបត្តិទៅសេចក្តីសោកសេចក្តីខ្សឹកខ្សួលសេចក្តីទុក្ខទោមនស្សសេចក្តីចង្អៀតចង្អល់ចិត្តក៏កើតឡើងដល់បុគ្គលនោះព្រោះវេទនាប្រែប្រួលវិបត្តិទៅផ្សេងផ្សេងឃើញនៅសញ្ញាពិចារណាឃើញនៅសង្ខារថាជាខ្លួនពិចារណាឃើញនៅវិញ្ញាណថាជាខ្លួនខ្លះឃើញនៅខ្លួនថាមានវិញ្ញាណខ្លះឃើញនៅវិញ្ញាណថាមានក្នុងខ្លួនខ្លះឃើញនៅខ្លួនថាមានក្នុងវិញ្ញាណខ្លះលុះវិញ្ញាណនោះរបស់បុគ្គលនោះប្រែប្រួលវិបត្តិផ្សេងផ្សេងទៅសេចក្តីសោកសេចក្តីខ្សឹកខ្សួលសេចក្តីទុក្ខទោមនស្សសេចក្តីចង្អៀតចង្អល់ចិត្តក៏កើតឡើងដល់បុគ្គលនោះព្រោះវិញ្ញាណប្រែប្រួលវិបត្តិទៅផ្សេងផ្សេងមនាលភិក្ខុទាំងឡាយកាលបើភិក្ខុដឹងច្បាស់នៅសេចក្តីមិនទៀងសេចក្តីប្រែប្រួលសេចក្តីវិនាសនិងសេចក្តីរលត់នៃរូបហើយឃើញច្បាស់តាមពិតដោយប្រាជ្ញាដ៏ប្រពៃនៅរូបនោះយ៉ាងនេះថារូបក្នុងកាលមុនក្តីក្នុងកាលឥឡូវនេះក្តីរូបទាំងអស់មិនទៀងជាទុក្ខមានសេចក្តីប្រែប្រួលជាធម្មតាភិក្ខុនោះក៏លះបង់សេចក្តីសោកសេចក្តីខ្សឹកខ្សួលសេចក្តីទុក្ខទោមនស្សនិងសេចក្តីចង្អៀតចង្អល់ចិត្តចេញបានកាលបើភិក្ខុនោះលះបង់នៅសេចក្តីសោកជាដើមទាំងនោះចេញហើយរមែងមិនតក់ស្លុតកាលបើមិនតក់ស្លុតហើយរមែងនៅជាសុខភិក្ខុអ្នកមានធម៌ជាគ្រឿងនៅជាសុខហៅថាអ្នករំលត់កិលេសដោយអង្គនៃវិបស្សនានោះនោះមនាលភិក្ខុទាំងឡាយកាលបើភិក្ខុដឹងច្បាស់នៅសេចក្តីមិនទៀងសេចក្តីប្រែប្រួលសេចក្តីវិនាសនិងសេចក្តីរលត់នៃវេទនាហើយឃើញច្បាស់ត
តាមពិតដោយប្រាជ្ញាដ៏ប្រពៃនៅវេទនានោះយ៉ាងនេះថាវេទនាក្នុងកាលមុនក្តីក្នុងកាលឥឡូវនេះក្តីវេទនាទាំងអស់មិនទៀងជាទុក្ខមានសេចក្តីប្រែប្រួលជាធម្មតាភិក្ខុនោះក៏លះបង់សេចក្តីសោកសេចក្តីខ្សឹកខ្សួលសេចក្តីទុក្ខទោមនស្សនិងសេចក្តីចង្អៀតចង្អល់ចិត្តចេញបានកាលបើភិក្ខុនោះលះបង់សេចក្តីសោកជាដើមទាំងនោះចេញហើយរំលែងមិនតក់ស្លុតកាលបើមិនតក់ស្លុតហើយរំលែងនៅជាសុខភិក្ខុអ្នកមានធម៌ជាគ្រឿងនៅជាសុខហៅថាអ្នករំលត់កិលេសដោយអង្គនៃវិបស្សនានោះនោះកាលបើភិក្ខុដឹងច្បាស់នៅសេចក្តីមិនទៀងនៃសញ្ញាមនាលភិក្ខុទាំងឡាយកាលបើភិក្ខុដឹងច្បាស់នៅសេចក្តីមិនទៀងសេចក្តីប្រែប្រួលសេចក្តីវិនាសនិងសេចក្តីរលត់នៃសង្ខារហើយបានឃើញច្បាស់តាមពិតដោយប្រាជ្ញាដ៏ប្រពៃនៅសង្ខារនោះយ៉ាងនេះថាសង្ខារក្នុងកាលមុនក្តីសង្ខារក្នុងកាលឥឡូវនេះក្តីសង្ខារទាំងអស់មិនទៀងជាទុក្ខមានសេចក្តីប្រែប្រួលជាធម្មតាភិក្ខុនោះក៏លះបង់សេចក្តីសោកក្តីខ្សឹកខ្សួលសេចក្តីទុក្ខទោមនស្សនិងសេចក្តីចង្អៀតចង្អល់ចិត្តចេញបានកាលបើភិក្ខុនោះលះបង់សេចក្តីសោកជាដើមទាំងនោះចេញហើយរំលែងមិនតក់ស្លុតកាលបើមិនតក់ស្លុតហើយរំលែងនៅជាសុខភិក្ខុអ្នកមានធម៌ជាគ្រឿងនៅជាសុខហៅថាអ្នករំលត់កិលេសដោយអង្គនៃវិបស្សនានោះនោះមនាលភិក្ខុទាំងឡាយកាលបើភិក្ខុដឹងច្បាស់នៅសេចក្តីមិនទៀងសេចក្តីប្រែប្រួលសេចក្តីវិនាសនិងសេចក្តីរលត់នៃវិញ្ញាណហើយបានឃើញច្បាស់តាមពិតដោយប្រាជ្ញាដ៏ប្រពៃនៅវិញ្ញាណនោះយ៉ាងនេះថាវិញ្ញាណក្នុងកាលមុនក្តីក្នុងកាលឥឡូវនេះក្តីវិញ្ញាណទាំងអស់មិនទៀងជាទុក្ខមានសេចក្តីប្រែប្រួលជាធម្មតាភិក្ខុនោះក៏លះបង់សេចក្តីសោកសេចក្តីខ្សឹកខ្សួលសេចក្តីទុក្ខទោមនស្សនិងសេចក្តីចង្អៀតចង្អល់ចិត្តចេញបានកាលបើភិក្ខុនោះលះបង់សេចក្តីសោក ជាដើមទាំងនោះចេញហើយរំលែងមិនតក់ស្លុតកាលបើមិនតក់ស្លុតហើយរំលែងនៅជាសុខភិក្ខុអ្នកមានធម៌ជាគ្រឿងនៅជាសុខហៅថាអ្នករំលត់កិលេសដោយអង្គនៃវិបស្សនានោះនោះណាសូមអនុមោទនានៅក្នុងប្រសូតនេះព្រះអង្គទ្រង់ត្រាស់សម្ដែងភិក្ខុនឹងមានខ្លួនជាទីពឹងមានធម៌ជាទីពឹងទៀតនឹងកុំឲ្យមានរបស់ដតីជាទីពឹងណាហើយបានព្រះអង្គសម្ដែងមកពធុជនក្នុងលោកនេះជាអ្នកមិនបានសែបគប់សប្បុរសមិនបានស្ដាប់ធម៌របស់សប្បុរសមិនបានជួបព្រះអរិយៈមិនបានវឹកហាត់ចិត្តនៅក្នុងធម៌របស់ព្រះអរិយៈរមែងពិចារណាឃើញនៅរូបថាជាខ្លួនណាឃើញខ្លួនថាមានរូបឃើញរូបថាមានក្នុងខ្លួនឃើញខ្លួនថាមានក្នុងរូបនេះគឺនៅក្នុងសកាយតថេណាហើយព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងសេចក្តីពិចារណាឃើញក្នុងខណ្ឌ5ហ្នឹងបានវាទៅជាសកាយតថេ20ណាហ្នឹងក៏យើងធ្លាប់បានសិក្សាមកយ៉ាងល្អិតល្អន់ដែរហើយក្នុងសកាយតថេ20ហ្នឹង
ពិចារណាឃើញវេទនាថាជាខ្លួនពិចារណាឃើញថាខ្លួនមានវេទនាពិចារណាឃើញថាវេទនាមានក្នុងខ្លួនពិចារណាឃើញថាខ្លួនមានក្នុងវេទនាក្នុងសញ្ញាសង្ខារក្នុងវិញ្ញាណក៏ដូចគ្នានេះឯងដែលបុត្រជនមិនបានជួបព្រះអរិយមិនបានវឹកហាត់ចិត្តនៅក្នុងធម៌របស់ព្រះអរិយណាហើយធម៌របស់ព្រះអរិយហ្នឹងគឺអីព្រះអង្គសម្ដែងសតិប្បដ្ឋាន4សមបធាន4អតិបាត4ឥន្ទ្រី5បលៈ5ពោឈង្គៈ7អរិយមគ្គប្រកបដោយអង្គ8ប្រការជាដើមនេះគឺជាធម៌របស់ព្រះអរិយហ្នឹងទៀតណាហើយដល់តែពេលភិក្ខុដែលលោកបានជួបព្រះអរិយបានស្ដាប់ធម៌របស់ព្រះអរិយព្រះអរិយគឺព្រះសម្មាសម្ពុទ្ធនិងសាវករបស់ព្រះអង្គដែលបានត្រាស់ដឹងតាមព្រះអង្គនឹងជាព្រះអរិយរមែងពិចារណាឃើញសេចក្តីមិនទៀងក្នុងរូបណាក្នុងវេទនាក្នុងសញ្ញាក្នុងសង្ខារក្នុងវិញ្ញាណណាហើយដល់ពេលពិចារណាឃើញអញ្ចឹងហើយក៏រមែងមិនតក់ស្លុតការមិនតក់ស្លុតមាននៅសេចក្តីសុខរមែងរំលត់កិលេសដោយអង្គនៃវិបស្សនាណាដោយអង្គនៃវិបស្សនាដែលពិចារណាឃើញសេចក្តីមិនទៀងក្នុងរូបនឹងឯងណានឹងក្រានតែខ្ញុំកដាសរុបនៃមកវិញហើយសេចក្តីនៃព្រះអត្ថកថាលោកពន្យល់ថាក្នុងប្រសូតនេះព្រះអង្គសម្ដែងដោយវិបស្សនាប៉ុណ្ណោះណាអញ្ចឹងសេចក្តីនៃប្រសូតនឹងបណ្ដឹងគុណចាស់ពុទ្ធបរិស័ទបានអានរឿយរឿយមើលក្នុងនឹងទៅពីរោះណាហើយការពិចារណាឃើញមិនទៀងក្នុងរូបក្នុងវេទនាក្នុងសញ្ញាក្នុងសង្ខារក្នុងវិញ្ញាណនេះគឺជាដំណើរកើតឡើងនៃវិជ្ជាដែលឈ្មោះថាវិជ្ជាវិជ្ជាព្រោះឃើញថារូបមិនទៀងអាហ្នឹងទៅជាវិជ្ជាទៀតនឹងដែលជាតួវិបស្សនាវិជ្ជានឹងណាដូច្នេះណាសេចក្តីតទៅក៏និមន្តបងគ្រូនឹងដើម្បីបានចូលរួមធម្មកថាក៏ដូចជាការរំលឹកមេរៀនពីម្សិលមិញហើយម្សិលមិញយើងកែពាក្យមួយដែរអានឹងដោយសារវាជាប់សំនួនវោហាថៃមកណាកើតតែនឹងវាកើតដល់កើតអំពីអញ្ចឹងចាណាកន្លែងកើតហ្នឹងគុណចាស់ប្រែដាក់កើតអំពីទាំងអស់ទៀតណាកើតអំពីណានឹងសុំខមាទោសផងមើលកណាធ្លាប់កើតហើយបើមើលអត់អស់នៅក្នុងរឿងផស្សៈមួយមិនកើតអំពីអាយតនៈទាំងអស់ជាដើមហ្នឹងចាស់ណាណាអញ្ចឹងសេចក្តីតទៅណាមុនព្រះអង្គគ្រូទៀតខ្ញុំកណាបើកមើលអត្តកថាពីជប់មាញ់ទៅគឺត្រូវប្រែថាកើតអំពីមិនត្រូវណាកើតដល់ហ្នឹងព្រោះតែតែហ្នឹងបកប្រែបានន័យច្រើនណាអ្នកបកមកលេងដល់យល់ន័យអត់ត្រូវទេថាកើតអំពីទៀតណាអញ្ចឹងមុនព្រះអង្គគ្រូដើម្បីបានប្រទាននៅធម្មកថាណាសូមអនុមោទនីសូមនមស្ការចំពោះគុណព្រះរតនត្រ័យដែលស្គ្រីគ្រប់ជ្រះថ្លាសូមធ្វើនៅស្គ្រីរាប់អានចំពោះលោកអ្នកមានអាយុគ្រប់អង្គទាំងអស់និងសូមចម្រើនពរចំពោះលោកគ្រូនិងញាតិញោមគ្រប់គ្នាដែលមានវត្តមាននៅក្នុងទីនេះនិងសូមអនុមោទនាចំពោះធម្មកថារបស់លោកគ្រូដែលបាន
អរតនីនៅព្រះពុទ្ធដីការបស់ព្រះដំប្រភិយមកប្រកាសសម្ដែងដើម្បីបានជាប្រយោជន៍ដល់ពុទ្ធបរិស័ទយើងទូទៅទាំងអស់ទាំងបានស្ដាប់នៅព្រះពុទ្ធដីការដែលជាពាក្យយើងកម្រនឹងបានស្ដាប់ឮកម្រនឹងបានទទួលយកទាំងព្រោះយើងអាស្រ័យរវាងគ្នានឹងគ្នាជាមនុស្សសាមញ្ញនៃគ្នានឹងគ្នាហ្នឹងគឺដែលបានទំនាក់ទំនងគ្នាបែបខាងផ្នែកអនត្តាជាទុក្ខគឺថាជាមិនទៀងអីទេគឺប្រស្រ័យតកតងគ្នាតែនៅក្នុងធัวដែលជាវិបលាស់ទាំងអណាសង្កល់ទៅស្អាតទៀងសុខជាខ្លួនទៅគឺទំនាក់ទំនងគ្នាតែធัวហ្នឹងក៏ប៉ុន្តែសពញ្ញុតញ្ញាណដែលព្រះអង្គទ្រង់បានប្រកាសសម្ដែងមកគឺដើម្បីលះនៅវិបលាស់ទាំង4ហ្នឹងឯងណែឲ្យឃើញនៅថាធัวទាំងឡាយទាំងពួងឃើញថាมันស្អាតណែជាពិសេសគឺអត្តភាពរូបរាងកាយយើងទាំងអស់គ្នាដែលយើងតែងតែយល់ថាស្អាតហ្នឹងគឺព្រះអង្គសម្ដែងមកថាมันស្អាតទេជាអសុភៈបដិកូលណែឲ្យយើងលះបង់នៅការយល់ខុសអញ្ចឹងយល់មិនត្រឹមត្រូវហ្នឹងទៅតាមការពិតទៅឲ្យឃើញថាមិនទៀងទេដោយលោកគ្រូសម្ដែងនៅក្នុងធัวមិញហ្នឹងនិយាយនៅក្នុងខណ្ឌទាំង5ណែខណ្ឌទាំង5ហ្នឹងដោយការពិចារណានៅក្នុងធัวរបស់ព្រះអរិយហើយនឹងបថយជនអ្នកដែលមិនបានសែបគប់មិនបានស្ដាប់នៅធัวរបស់ព្រះអរិយហ្នឹងណែគឺនៅក្នុងមិនទៀងជាទុក្ខនិងជាអនត្តាអញ្ចឹងយើងស្ដាប់រឿយរឿយទៅនឹងបានជាប្រយោជន៍គឺការលះបង់នៅវិបលាស់ដែលយើងតែងតែមានការយល់ខុសសពសពកាលរឿយរឿយហ្នឹងដែលយល់ថាស្អាតនៅក្នុងរបស់ដែលមិនស្អាតយល់ថាទៀងនៅក្នុងរបស់ដែលមិនទៀងយល់ឃើញថាជាទុក្ខយល់ឃើញថាជាសុខក្នុងរបស់ដែលជាទុក្ខនិងយល់ឃើញថាជាខ្លួនក្នុងវត្ថុរបស់ដែលមិនមែនជាខ្លួនស្ដាប់ហើយស្ដាប់ទៀតស្ដាប់រឿយរឿយទៅនឹងបានផលផ្លែផ្កាប៉ុណ្ណាប៉ុណ្ណាគឺទៅតាមកម្លាំងនៃការសន្សំអភិនិហាអធិការរបស់យើងគ្រប់គ្រប់គ្នាក្នុងសង្សារវដ្តចឹងទៅតែបច្ចុប្បន្ននេះគឺយើងត្រូវតែប្រឹងណាស់ស្ដាប់បដាបដាស្ដាប់រឿយរឿយនឹងឯងតលទៅថាបានយល់ចេះច្បាស់ក្នុងកាលណាក៏កាលនឹងទៅមិនអាចបង្ខិតបង្ខំបានតែអ្វីដែលយើងយកចិត្តទុកដាក់គឺសេចក្តីប្រឹងប្រែងទេគណៈឲ្យជាប់តេតូនឹងការរំលឹកមេរៀននៅក្នុងថ្ងៃផ្សេងមិញដែលយើងបានសិក្សានៅក្នុងណាភាសនិទេសហើយណាបានច្រើនដែរហើយអវិជ្ជានិទេសសង្ខារនិទេសវិញ្ញាណនិទេសណានាមរូបនិទេសសលាយតនៈនិទេសចូលដល់ភាស6ដែលយើងបានបញ្ចប់5និទេសមកហើយចូលដល់និទេសទី6អញ្ចឹងនិទេសទី6នៅតែ12ទៀតចប់ណាចប់
ហើយយូរខែដែរហើយសិក្សាមិនតាន់បានចប់នៅឡើយនៅក្នុងបច្ចយាកាដែលមានអង្គទាំង12ណ៎អញ្ចឹងនៅក្នុងភាសានេះដែលនៅក្នុងបទមេតិកាក៏ព្រះដំណិភិបអង្គសំដែងអញ្ចឹងទៅថាណ៎ភាសាកើតមានព្រោះសលាយតនៈជាបច្ច័យតដ្ឋកតមោភាសោភាសបច្ចយាសន្តោសលាយតនៈបច្ចយាភាសោណ៎បੰដាបច្ចយាការទាំងនោះភាសាកើតមានព្រោះសលាយតនៈជាបច្ច័យតើដោយម្ដេចនៅក្នុងបទមេតិកាបានព្រះអង្គសំដែងវិសេចនីខ្លួនព្រះអង្គនឹងថាអីណាចក្ខុសម្ផស្សោសោតសម្ផស្សោឃានសម្ផស្សោជីវហសម្ផស្សោកាយសម្ផស្សោមโนសម្ផស្សោអយ៉ាងវុចតេសលាយតនៈបច្ចយាផស្សោត្រង់ថាចក្ខុសម្ផស1សោតសម្ផស1ឃានសម្ផស1ជីវហសម្ផស1កាយសម្ផស1មโนសម្ផស1នេះឈ្មោះថាសលាភាសាកើតមានព្រោះសលាយតនៈជាបច្ច័យចឹងនៅក្នុងបទមេតិកានឹងការចែកបទរបស់ព្រះដំណេប្រភេទនៅក្នុងភាសាដែលកើតពីសលាយតនៈជាបច្ច័យលោកសំដែងមកឃើញថាភាសាមាន6ក៏តែនៅក្នុងអត្ថកថាលោកបំបែកដោយពុស្ដាភាសារហូតមានដល់32ដែលរាប់ទៅតាមចំនួននៃវិបាកវិញ្ញាណដែលជាលោកយៈ32អញ្ចឹងយើងរំលឹកទៅវិបាកវិញ្ញាណ32ដែលជាលោកយៈហ្នឹងបានដល់អីខ្លះទ្វិបញ្ចវិញ្ញាណ10មនោមនោធាត2ដែលជាសម្បតិឆណៈអកុសល1កុសល1សន្តិរណៈ3យោទាំង3ទាំងឧបេខា2និងសោមនស្ស1មហាវិបាក8និងមហកតវិបាក9បូកទៅឃើញប្រមាណទ្វិបញ្ចវិញ្ញាណ10មនោធាត2កុសល1អកុសល1 12សន្តិរណៈ3 15មហាវិបាក823មហកតវិបាក9 32គ្រប់ហើយអញ្ចឹងគឺភាសាដែលរាប់ដោយពុស្ដាមានចំនួន32គឺយើងរាប់ទៅតាមចំនួននៃវិបាកវិញ្ញាណដែលជាលោកយៈអញ្ចឹងទៅហើយខាងចុងដែលយើងសិក្សាដល់និយាយពីភាសា1មិនមែនកើតអំពីអាយតនៈណាទាំងអស់ឬក៏អាយតនៈណាទាំងអស់មិនមែនណាភាសាទាំងអស់មិនមែនកើតអំពីអាយតនៈតែមួយគណៈនៅក្នុងសេចក្តីហ្នឹងតាមទៅចាំបាននៅក្នុងសេចក្តីក្នុងព្រះអត្ថកថាដែលបញ្យលហើយនឹងការស្ដាប់ការបញ្យលរបស់លោកគ្រូក្នុងថ្ងៃម្សិលមិញគឺនៅត្រង់ថាយើងដឹងហើយថាភាសាណាគឺមានអាការៈប្រកបណាអាការៈប្រកបរបស់ភាសាគឺការប្រជុំនៃធัว3សន្និបាតបច្ចុប្បដ្ឋានាណាគឺការប្រជុំឡើងនៃធัว3ដែលមានបើយើងនិយាយនៅក្នុង
ណាចក្ខុណាផ្លូវនៃណាចក្ខុទ្វារលោកគ្រូណាគឺមុនផស្សៈដែលកើតឡើងមកហ្នឹងគឺជាការប្រជុំរួមនៃធัว3គឺទី1ចក្ខុប្រសាទទី2រូបារម្មណ៍ទី3នឹងចក្ខុវិញ្ញាណការប្រជុំរួមនៃធัว3នេះគឺជាអាការៈប្រកបឡើងនៃផស្សៈណាហើយនៅក្នុងណាតាមទ្វាត្រជាទ្វាអណ្ដាតទ្វាច្មោះទ្វាអណ្ដាតទ្វាកាយហ្នឹងគឺដូចលក្ខណៈដូចគ្នាអញ្ចឹងបានយើងត្រូវចែកទៅនៅក្នុងការប្រជុំនៃធัว3ដែលជាអាការៈប្រកបរបស់ផស្សៈណាដូចជាចក្ខុប្រសាទចក្ខុប្រសាទនៅក្នុងអាយតនៈគឺចក្ខាយតនៈណារូបារម្មណ៍ជារូបាយតនៈណាចក្ខុវិញ្ញាណជាមនីយតនៈណាដូច្នេះផស្សៈនឹង1វាត្រូវគឺប្រជុំរួមនៃអាយតនៈយើងរាប់ទៅច្រើនមានចក្ខាយតនៈរូបាយតនៈនិងមេនីយតនៈណាអញ្ចឹងការប្រជុំនៃអាយតនៈ3ហ្នឹងទៅភាសៈប្រកបចឹងទៅនឹងយល់បានទៅប៉ុណ្្នឹងលោកគ្រូឲ្យតទៅជួនលោកគ្រូបន្តទៀតសូមអនុមោទនីកណាសាធុតែនសូមអនុមោទនីជ្រះថ្លានៅបញ្ញារបស់ព្រះអង្គគ្រូក៏ដូចជាគុណចាស់គ្រប់ព្រះអង្គតាមដែលយើងស្ដាប់ពិចារណាមកនឹងដោយភាពល្អិតល្អន់ហើយនៅក្នុងមេរៀនអំពីបច្ចាការវិភាងនេះមានសេចក្តីសំខាន់ណាស់ណាគុណចាស់អ្នកសិក្សាព្រះអភិធម្មនឹងគឺកាលបើឆ្លៀសក្នុងបច្ច័យនឹងហើយគឺបញ្ញាក្រៃលែងណាណាដែលត្រូវកើតឡើងពីព្រោះធัวព្រះអង្គគឺព្រះអង្គដែលសំខាន់នៅក្នុងរឿងបច្ច័យនឹងឯងទៀតណាក្នុងញាណសំបីតែមុនការត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណក៏ព្រះអង្គពិចារណាដោយបដិចចសមុបាទធัวនឹងដែរទៀតនឹងពីព្រោះយើងដកតែព្រះនិព្វានដែលជាអសង្កតធាតចេញហើយធัวដែលប្រព្រឹត្តទៅក្នុងភូមិ3មិនកើតអំពីបច្ច័យមិនមានទេណារូបធัวនាមធัวនឹងដូច្នោះហើយគឺថាគុណចាស់សិក្សាចិត្តចេតសិករូបសិក្សានៅក្នុងវេទនាសង្កហៈហេតុសង្កហៈកិច្ចសង្កហៈអីក៏ដោយវិធ័យចិត្តអីក៏ដោយប៉ុន្តែធัวទាំងអស់នោះមិនផុតអំពីបច្ច័យនេះទេផុតពីបច្ចយាការនឹងទេដូច្នោះហើយគុណចាស់ចាប់សេចក្តីនឹងឲ្យបានថាធัวណាកើតពីបច្ច័យណាធัวណាកើតអំពីបច្ច័យណានេះឯងគឺថាបញ្ញានឹងគឺក្រៃលែងណាណាសំបីយើងរស់នៅក្នុងជីវិតប្រកដីហ្នឹងណាគ្រាណាដែលថាជីវិតតាមផ្លូវភ្នែកទៅជាចមោះអណ្ដាតកាយចិត្តការរស់នៅហ្នឹងដែលព្រះអង្គសម្ដែងថាសត្វលោកកាលដែលអាយតនៈសត្វលោករស់នៅហ្នឹងគឺដោយ
អាយតនៈ6ហ្នឹងគាត់ចាស់ចាំបាលីហ្នឹងអត់ចាំទេណាស្និទ្ធស្នាលនឹងអាយតនៈ6កហល់កហាយក៏ព្រោះអាយតនៈ6ហ្នឹងដែរហ្នឹងអញ្ចឹងគឺនៅក្នុងអាយតនៈ6ហ្នឹងវាសុទ្ធតែធัวដែលប្រព្រឹត្តទៅកើតអំពីបច្ច័យទាំងអស់ណាកាលណាដែលចិត្តកើតឡើងឈ្មោះថាសត្វលោករស់រស់នៅកាលដែលចិត្តរលត់ទៅឈ្មោះថាស្លាប់នឹងឯងទៅណាហើយព្រះអង្គសំដែងតទៅគឺត្រឹមតែជាបញ្ញត្តិអាស្រ័យបរមត្ថពាក្យថាសត្វនឹងទៅនឹងអញ្ចឹងគឺយើងស្ដាប់ពធព្រះអង្គមករហូតដល់ញាណនឹងប្រជុំចុះក្នុងបដិចៈសមុបាទធัวបានព្រះដំមានពភាព្រះអង្គសរសើរព្រះអគ្គសាវកណាសរសើរព្រះសរីបុត្រថាសរីបុត្រនឹងដឹងថាកាលធัวនេះមានព្រោះធัวនេះមានកាលណាធัวនេះមិនមានព្រោះធัวនេះមិនមានអញ្ចឹងគឺថាព្រះថេរៈព្រះមហាថេរៈគឺលោកជំនាញក្នុងបដិចៈសមុបាទធัวនឹងលោកណាសំដែងនៅបដិចៈសមុបាទធัวនឹងគឺអស្ចារ្យទៅទៀតដូច្នោះហើយបានថាក្នុងការសិក្សាទាំងអស់ហ្នឹងគឺទៅមកប្រជុំចុះនឹងឲ្យចាប់ឲ្យយល់គុណចាស់ដូចថាស្រឡាញ់ដូចយើងចង់និយាយថាស្រឡាញ់មេរៀនមួយហ្នឹងអញ្ចឹងគុណចាស់ណាបច្ចយាការវិភាំងក្នុងបដិចៈសមុប្បាទនៃហ្នឹងគឺថាអង្គនៃបច្ច័យហ្នឹងហើយក្នុងពុទ្ធដីកាព្រះអង្គសម្ដែងថាធัวណាកើតពីអវ័យនឹងមានអីខ្លះតែព្រះអង្គអធិប្បាយដូចថាសលាយតនៈកើតឡើងព្រោះនាមរូបជាបច្ច័យអញ្ចឹងណាអញ្ចឹងសលាយតនៈបានដល់អីអាហ្នឹងគឺយើងត្រូវចាំពុទ្ធដីកាជាគោលហ្នឹងហើយបានអត្ថកថាលោកពន្យល់យ៉ាងណាក៏យើងចាំតាមក្រោយនឹងទៀតមកសំខាន់គឺពុទ្ធដីកាដែលព្រះអង្គសម្ដែងហ្នឹងចាំណានៅក្នុងអង្គនៃបដិចៈសមុប្បាទដែលយើងសូត្រហើយចាំទាំងសិក្ខាដីអធិប្បាយរបស់ព្រះអង្គទៀតដែលព្រះអង្គសម្ដែងថាបੰដាបច្ចយាការទាំងនោះអវិជ្ជាតើដូចមួយដេចហើយគុណចាស់ត្រូវចាំទុក្ខេអញ្ញាណังអីជាដើមអញ្ចឹងណាចាស់ណានឹងគឺត្រូវចាំនៃនឹងបੰដាបច្ចយាការទាំងនោះសង្ខារតើដូចមួយដេចអញ្ចឹងគុណចាស់ពុទ្ធបរិស័ទគុណចាស់គ្រប់ព្រះអង្គពុទ្ធបរិស័ទគ្រប់គ្នាត្រូវចាំសង្ខារនឹងព្រះអង្គសម្ដែងថាបានដល់អីខ្លះណាហើយបੰដាបច្ចយាការទាំងនោះវិញ្ញាណតើដូចមួយដេចអានឹងត្រូវចាំគឺគោលសំខាន់ក្នុងពុទ្ធដីកានឹងគឺថាចាំឲ្យទាំងអស់នឹងហ្មងគុណចាស់និមន្តមើលហើយមើលទៀតហើយចាំមើលសេចក្តីអធិប្បាយរបស់ព្រះអដ្ឋកថាលោកអធិប្បាយយ៉ាងណាខ្លះនឹងហើយយើងក៏ពិចារណាតាមនឹងទៅព្រោះគោលសំខាន់គឺអ្វីដែលយើងទន្ទឹងចង់ចាំនឹងគឺថាពុទ្ធដីកាដែលព្រះអង្គសម្ដែងនឹងបੰដាបច្ចយាការទាំងនោះឧបាទានតើដូចមួយដេចនឹងឧបាទាននឹងមានអីខ្លះព្រះអង្គសម្ដែងទៀតណាហ្នឹងហើយបានយើងមើលសេចក្តីអធិប្បាយមកណាហ្នឹងយើងយកយល់មកយើងយកការយល់ណាគុនចាស់ណាការយល់មកមានអ្វីខ្លះហ្នឹងទៅនឹងរហូតដល់គុនចាស់ស្ដាប់អានពិចារណារឿយរឿយហ្នឹងដល់វាមានហេតុកម្លាំងនៃសោតមយៈបញ្ញាហ្នឹងមានកម្លាំងរួមជាមួយចន្ទាមយៈបញ្ញាហ្នឹងមានកម្លាំងមកញៀន
នឹងសតបដ្ឋាននឹងកើតឡើងកំណត់ដឹងណាសតិដែលសម្បយុទ្ធដោយវិបស្សនានឹងកំណត់ដឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណឬកំណត់ដឹងកាយវេទនាចិត្តធัวបានហើយនឹងបានពេលហ្នឹងគឺមានទិដ្ឋិវិសុទ្ធិនៃបរិសុទ្ធនៃទិដ្ឋិព្រោះកំណត់ដឹងនៅរូបណាតែកំណត់ដឹងរូបហើយដូចដឹងនាមនឹងឯងទៅណាអញ្ចឹងគឺការកើតឡើងនៃញាណហ្នឹងដឹងថាអូនេះរូបតើរូបនឹងឬក៏ថានេះគឺជានាមតើគឺវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងជានាមធัวណានឹងឯងគឺឃើញនៅនាមរូបដែលព្រះអង្គទ្រង់ត្រាស់សម្ដែងក្នុងវយតានុបស្សនាហ្នឹងដែលបុគ្គលកាលឃើញគឺឃើញចំពោះនាមរូបណានៅក្នុងណាពធัวហ្នឹងបរោះហើយទេណាចឹងការដែលយើងសិក្សាពិចារណាមកបង្អោនញាណហ្នឹងមកកំណត់ដឹងធัวជាប្រក្តីគ្រប់អរិយបទទាំង4វាទៅជាការចម្រើននៅសតបដ្ឋានទៀតនឹងសំខាន់នឹងខ្ញុំណាក្រំតែរំលឹកពីសេចក្តីសំខាន់នៃការដែលយើងចេះនៅបដិច្ចសមុបាទធัวហ្នឹងគឺសំខាន់ណាស់ណាមួយជីវិតហ្នឹងឲ្យយើងបានចេះបានចាំបានយល់ហើយរហូតបើឧបនិស្ស័យយើងមានមកកំណត់ដឹងនាមនិងរូបបានពិតនឹងហើយឃើញនៅបដិច្ចសមុប្បាទធัวហ្នឹងណាមិនឃើញណាអភិសង្ខាតែព្រះអង្គសម្ដែងបញ្ញភិសង្ខាបញ្ញភិសង្ខាអានិញជាភិសង្ខាហ្នឹងមិនឃើញកើតឡើងព្រោះយើងអ្នកធ្វើអ្នកដតីអ្នកធ្វើទេគឺឃើញកើតឡើងព្រោះអវិជ្ជាជាបច្ច័យណាគឺឃើញអញ្ចឹងទៅវាជំរះអាការសម្គាល់ថាខ្លួនឯងអ្នកធ្វើបុណ្យនឹងបាត់ហើយណាជំរះអាការសម្គាល់ថាខ្លួនឯងអ្នកធ្វើបាបអ្នកដតីអ្នកធ្វើបុណ្យអ្នកដតីអ្នកធ្វើបាបនឹងវាត្រូវជំរះគឺឃើញបញ្ញភិសង្ខាជាដើមនឹងកើតឡើងព្រោះអវិជ្ជាជាបច្ច័យហើយអវិជ្ជានឹងគឺអីគឺទុក្ខេអញ្ញាណັງនេះអាការមិនដឹងក្នុងទុក្ខនេះមិនដឹងក្នុងហេតុដែលនាំឲ្យកើតទុកទីរលត់ទុកបដិបទាជាដំណើរទៅកាន់ទីរលត់ទុកហ្នឹងអាការមិនដឹងក្នុងទុកជាដើមហ្នឹងជាបច្ច័យនៃអភិសង្ខសង្ខារអញ្ចឹងទៅយើងលែងឃើញអ្នកណាធ្វើកម្មបាត់ហ្នឹងអភិសង្ខារហ្នឹងអត់ឃើញមានអ្នកធ្វើទេឃើញអភិសង្ខារកើតឡើងព្រោះអវិជ្ជាអញ្ចឹងយើងស្អប់អ្នកណាណាអមថាឥឡូវយើងឃើញគេសម្លាប់សត្វលួចត្រប់គេប្រព្រឹត្តខុសក្នុងកាមនឹងអបញ្ញភិសង្ខាណាគុនចាបើយើងអត់ឃើញអ្នកធ្វើផងយើងឃើញអភិសង្ខាកើតឡើងព្រោះអវិជ្ជាជាបច្ច័យអញ្ចឹងតើមានអ្នកណាដែលយើងស្អប់យើងខ្ពើមយើងខ្នាញ់យើងចងពៀរអត់បើអភិសង្ខានឹងកើតឡើងព្រោះអវិជ្ជាជាបច្ច័យអញ្ចឹងអាសភាពនៃចិត្តរបស់យើងនឹងផ្ដេកផ្ដិតទៅក្នុងធម៌របស់អង្គដែលប្រដិតទៅក្នុងសច្ចៈធัวឃើញអភិសង្ខាកើតឡើងព្រោះអវិជ្ជាជាបច្ច័យអញ្ចឹងស្អប់អ្នកណាទៀតមានអ្នកណាគួរឲ្យស្អប់ទៀតដែរវាអត់មានប៉ុន្តែរាល់ថ្ងៃនៅមានអ្នកស្អប់នៅមានអ្នកគួរឲ្យស្អប់មកពីអីមកពីមិនដឹងថាអបញ្ញភិសង្ខាកើតឡើងព្រោះអវិជ្ជាជាបច្ច័យមកពីអត់ដឹងកន្លែងហ្នឹងបានមានអ្នកយើងស្អប់អ្នកធ្វើអាក្រក់ហ្នឹងប៉ុន្តែអ្នកធ្វើអាក្រក់មានអត់អត់មានទេអភិសង្ខាកើតឡើងព្រោះអវិជ្ជាជាបច្ច័យអញ្ចឹងអាសភាពនៃចិត្តរបស់យើងនឹងទៅផ្ដេកផ្ដិតនឹងអី
ទៅផ្ដេកផ្ដិតនឹងធัวព្រះអង្គមែនអត់ទេណាហ្នឹងវាអត់ផ្ដេកផ្ដិតនឹងទឹកថេបើផ្ដេកផ្ដិតនឹងទឹកថេគឺឃើញអ្នកធ្វើអ្នកប្រព្រឹត្តដែរប៉ុន្តែដល់ទៅពេលទៅផ្ដេកផ្ដិតនឹងធัวព្រះអង្គគឺឃើញអភិសង្ខាកើតឡើងព្រោះអវិជ្ជាជាបច្ច័យពេលហ្នឹងគឺដកចិត្តចេញពីអត្តានុទិដ្ឋិបានណាហ្នឹងវាសំខាន់អញ្ចឹងទៀតណាអញ្ចឹងយើងបន្តមេរៀនយើងតទៅទៀតទៀតណាហ្នឹងខ្ញុំណានឹកឃើញកន្លែងហ្នឹងចេះតែចង់បញ្ជាក់ហើយបញ្ជាក់ទៀតឲ្យឃើញការសិក្សាយើងវាភ្ជាប់ទៅជាមួយនឹងការបដិបត្តិនឹងតែម្ដងទៀតណាអញ្ចឹងទៅបញ្ញានឹងវាធ្លាក់ចុះក្រសែតាមរយៈសោតមយៈបញ្ញាចូលទៅចិនតាមរយៈបញ្ញានិងភាវនាមយៈបញ្ញាទៀតហ្នឹងគឺសំខាន់ណាអញ្ចឹងគឺក៏កែសម្រួលពាក្យពីម្សិលមិញហ្នឹងគឺថានៅក្នុងសេចក្តីនេះបើមានបុគ្គលសួរថាភស្សៈមួយរមែងមិនកើតអំពីអាយតនៈទាំងអស់ណានៅក្នុងសភៅហ្នឹងគឺខុសពាក្យហ្នឹងគឺរមែងមិនកើតដល់អាយតនៈទាំងអស់ណាអាចរមែងមិនកើតអំពីអាយតនៈទាំងអស់ណាមិនកើតអំពីកូនចាស់កន្លែងដល់ហ្នឹងកូនចាស់ខ្វែងចោលមកដាក់អំពីវិញទៅកែទៅទៅណាសំបីផស្សៈទាំងអស់ក៏រមែងមិនកើតអំពីអាយតនៈមួយមកខាងក្រោមអំពីវិញណាត្រូវអាក្រោមលើអាលើហ្នឹងកែអត់អស់ណាណាដោយព្រះតម្រាស់ថាសលាយតនបច្ចយាផស្សោដូច្នេះព្រោះហេតុអ្វីណាក្នុងបញ្ហាកម្មនេះមានវិសัจជនីដូច្នេះសេចក្តីនេះជាការពិតផស្សៈមួយរមែងមិនកើតអំពីអីហ្នឹងត្រូវកែដល់ចេញទៀតណាចា៎ណារមែងមិនកើតអំពីអាយតនៈទាំងអស់ឬផស្សៈទាំងអស់រមែងមិនកើតអំពីណាហ្នឹងកែទៀតកន្លែងដល់អាយតនៈមួយហ្នឹងរមែងមិនកើតអំពីទៀតណាអាយតនៈមួយតែផស្សៈមួយរមែងកើតអំពីទៀតណាណាកន្លែងហ្នឹងណាតែផស្សៈមួយរមែងកើតអំពីអាយតនៈច្រើនយ៉ាងដោយព្រះអង្គគ្រូរតនីមកមិញហ្នឹងគាត់ចាស់ណាណាផស្សៈមួយរមែងកើតអំពីអាយតនៈច្រើនយ៉ាងដោយចក្ខុសម្ផស្សៈកើតអំពីចក្ខ្វាយតនៈរូបាយតនៈនិងមេនីយតនៈណាពោលគឺចក្ខុវិញ្ញាណណានិងអំពីធម្មាយតនៈដែលសម្បយុត្តគ្នាដ៏សេះយ៉ាងណាណាចេតសិកដែលកើតរួមជាមួយចក្ខុវិញ្ញាណនឹងជាធម្មាយយតនៈណាណាក្នុងផស្សៈទាំងពួងក៏ដូច្នោះក៏បីប្រកបតាមសមគួរដោយប្រការដូច្នេះព្រោះហេតុនោះឯងផស្សៈនេះព្រះដែលមានពុភាជាតាទីបុគ្គលទ្រង់សម្ដែងថាផស្សៈមួយមានអាយតនៈជាច្រើនជាអនេកជាដែនកើតដោយនិទេសជាឯកវចនៈក្នុងបទថាសលាយតនៈបច្ចយាផស្សោនេះណានិទេសហ្នឹងលោកគោលដោយឯកវចនៈអញ្ចឹងទៅបានយើងឃើញសលាយតនៈបច្ចយាផស្សោណាពាក្យថានិទេសជាឯកវចនៈនោះសេចក្តីថាព្រះដ៏មានពុភា
ជាតាតិបុគ្គលទ្រង់សម្ដែងថាបស្សៈមួយរមែងកើតអំពីអយតនៈច្រើនយ៉ាងដូច្នេះដោយនិទេសជាឯកវចនៈយ៉ាងនេះថាសលាយតនៈបច្ចយាបស្សោបស្សៈកើតព្រោះសលាយតនៈជាបច្ច័យចំណែកក្នុងអយតនៈទាំងឡាយទ្រង់ត្រាស់ថាអយតនៈខាងក្នុង5ជាបច្ច័យ6យ៉ាងបន្តអំពីនោះអយតនៈមួយគឺមេនីយតនៈជាបច្ច័យ9យ៉ាងនឹងគប្បីចង្អុលបង្ហាញអាយតនៈខាងក្រៅទាំងឡាយក្នុងភាពជាបច្ច័យដល់ផស្សៈតាមដែលកើតឡើងណាបច្ច័យ6យ៉ាងបច្ច័យ9យ៉ាងហ្នឹងអាហ្នឹងគិតទៅក្នុងបឋានហ្នឹងក្នុងគាថានោះមានអធិប្បាយដូចនេះថាអាយតនៈខាងក្នុងមានចក្វាយតនៈជាដើមជាបច្ច័យ6យ៉ាងដល់ផស្សៈ5យ៉ាងដោយអំណាចនិសយបច្ច័យទីអាស្រ័យណាបុរេជាតបច្ច័យបច្ច័យដែលកើតមុនចក្វាយតនៈវាទីអាស្រ័យផងហើយកើតមុនផងបុរេជាតបច្ច័យអន្តរិយបច្ច័យព្រោះចក្ខុប្រសាទគឺជាចក្ខុនត្រីភាពជាធំក្នុងការដែលឲ្យឃើញរូបវបយតបច្ច័យព្រោះចក្ខុប្រសាទជារូបណារពេផស្សៈជានាមអញ្ចឹងវាទៅជាពួកវិបយុត្តបច្ច័យវាប្រះគ្នាមិនមែនសម្បយុត្តទេអដ្ឋិបច្ច័យមានន័យថាវាមានអវិកតបច្ច័យមានន័យថាមិនតាន់ប្រះទៅមានន័យថាចក្ខុប្រសាទជាដើមហ្នឹងមិនតាន់រលត់ក្នុងខណៈដែលធ្វើជានិសយបច្ច័យហ្នឹងវាអត់តាន់រលត់ទេផស្សៈហ្នឹងក៏កើតបានអាហ្នឹងតើយើងបានសិក្សាក្នុងបឋានហ្នឹងបានស្ដាប់ឡើងនឹងយល់ហ្នឹងបងចាស់ក៏បានសិក្សាក្នុងបឋានដែរមិនដឹងថានិស្សយបច្ច័យនឹងយ៉ាងម៉េចបរិយាចិត្តបច្ច័យនឹងមានអត្ថន័យដូចម្ដេចឥន្ទ្រិយបច្ច័យអីហ្នឹងណាខាងមុខអំពីនេះអាយតនៈមួយគឺមនីយតនៈដែលជាវិបាកជាបច្ច័យ9យ៉ាងដល់មโนសំផស្សៈដែលជាវិបាកដោយប្រភេទជាអនេកដោយអំណាចសហជាតបច្ច័យអញ្ញមញ្ញបច្ច័យសហជាតបច្ច័យនឹងមានតែកើតព្រមគ្នាអញ្ញមញ្ញបច្ច័យគឺជាបច្ច័យដល់គ្នាទៅវិញទៅមកអញ្ញមញ្ញៈណាទៅវិញទៅមកដូចឈើពីរដើមទល់គ្នាអញ្ចឹងទេណាអញ្ចឹងវាពឹងគ្នាទៅវិញទៅមកហ្នឹងអញ្ញមញ្ញបច្ច័យនិស្សយបច្ច័យយទិអាស្រ័យវិបាកបច្ច័យដោយភាពជាវិបាកអាហារបច្ច័យដោយជាអាហារណាហើយអន្តរិយបច្ច័យសម្បយុត្តបច្ច័យអដ្ឋិបច្ច័យនិងអវិកតបច្ច័យតែគប្បីអធិប្បាយអយតនៈខាងក្រៅ6ណាដោយភាពជាបច្ច័យដល់ផស្សៈនេះតាមដែលកើតឡើងយ៉ាងនេះថាបណ្ដាអយតនៈខាងក្រៅទាំងឡាយរូបាយតនៈជាបច្ច័យដល់ចក្ខុសំផស្សៈដោយអំណាចនៃអារម្មណបច្ច័យបុរេជាតបច្ច័យព្រោះរូបាយតនៈគឺជាបច្ច័យដែលកើតមុនដូចជាចក្ខុប្រសាទដែរជាបុរេជាតបច្ច័យដែរប៉ុន្តែនោះគឺដោយអារម្មណបច្ច័យមួយចំណែកអយតនៈខាងក្នុងអត់បានជាអារម្មណបច្ច័យទេណាអដ្ឋិបច្ច័យដូចគ្នាអវិកតបច្ច័យមិនតាន់ប្រះទៅសត្វយតនៈជាដើមក៏ជាបច្ច័យដល់សោតសំផស្សៈជាដើមយ៉ាងនោះតែអយតនៈខាងក្រៅទាំងនោះនិងធម្មយតនៈជាបច្ច័យដល់មโนសំផស្សៈដោយប្រការនោះនឹងដោយត្រឹមតែជាអារម្មណបច្ច័យប៉ុណ្ណោះដោយប្រការដូចនេះឯងនិទេសផស្សៈកើតព្រោះសលាយតនៈជាបច្ច័យចប់សេចក្តីបញ្យលរបស់ព្រះអត្ថកថា
ណាហើយនេះនៅក្នុងអភិធម្មัทធសង្ឃៈហ្នឹងដែលលោកត្រូវបំបែកទៅនៅក្នុងអង្គធัวអីអីហ្នឹងគឺច្រើនទៀតណាដូច្នោះគឺណាមុនព្រះអង្គគ្រូសរុបប៉ុណ្ណឹងសិនចុះមិនតាន់តមេរៀនទៅទៀតទេទៀតហើយគុណចាស់ព្រះអង្គគ្រូសរុបនៅក្នុងពុទ្ធដីកាហើយនឹងអដ្ឋកថាដែលបញ្យលនឹងដែលប្រធេរៈទាំងឡាយបញ្យលនឹងទៀតណាដូច្នោះសូមរតនានិមន្តសូមអនុមោទនីសូមអរគុណចំពោះលោកគ្រូបានព្យាយាមបញ្យលនៅមេរៀនរបស់យើងកាលណាធេរៈស្ដាប់បានហើយទេណាញាតិញោមបានដោយលោកគ្រូបញ្យលបាទណានេះគឺយើងបានសិក្សាមកដោយច្រើនទៅយើងនឹងបានដែលលឺព្យញ្ជនៈនោះហើយមិនមាននៅសេចក្តីសង្ស័យបាទដូចជានៅក្នុងប្រតិកថាដែលលោកមានការបញ្យលមកនៅត្រង់ថាផស្សៈដែលកើតឡើងអញ្ចឹងបើយើងនិយាយពាក្យថាផស្សៈហ្នឹងដែលយើងបានសិក្សានៅក្នុងណាបរិច្ឆេទទី2ចេតសិកណាចេតសិកសង្ឃៈណាបរិច្ឆេទទី2ឬក៏ហៅចេតសិកសង្ឃៈអត់ដែលលើពាក្យហ្នឹងណាអញ្ចឹងយើងបានសិក្សាអំពីលក្ខណៈនៃចេតសិកនឹងគ្រប់ហើយនៅក្នុងចេតសិកទាំង52ព្រមទាំងលក្ខណៈតិចតុកៈរបស់ចេតសិកនេះមួយនោះផងណាអញ្ចឹងបានយើងអាចនឹងថាមកសិក្សានៅក្នុងសេចក្តីនេះយល់បានខ្លះៗអញ្ចឹងទៅណាដូចថាណាផស្សៈមួយមិនមែនកើតអំពីអាយតនៈទាំងអស់ផស្សៈទាំងអស់មិនមែនកើតអំពីអាយតនៈមួយចឹងទៅណាកើតពីអាយតនៈច្រើនណាក៏ប៉ុន្តែផស្សៈមួយវាកើតអំពីអាយតនៈច្រើនចា៎ហ្នឹងគឺថាវានៅក្នុងចម្លើយហ្នឹងណែអញ្ចឹងបានយើងនឹកដល់ផស្សៈវាមានលក្ខណៈផស្សនៈលក្ខណោមានការប៉ះខ្ទប់ជាលក្ខណៈហើយកិច្ចរបស់វាគឺអីគេណែសង្ខតនរសោណែមានការធ្វើឲ្យអារម្មណ៍និងវិញ្ញាណប៉ះខ្ទប់គ្នាណាហើយដល់ពេលអាការៈប្រកាសគឺសន្និបាតតបច្ចុប្បថាណោមានការប្រជុំឡើងរួមនៃធัว3ហ្នឹងគឺជាអាការៈប្រកាសរបស់ផស្សៈណាហើយដល់ពេលហេតុចិត្តគឺវិសយៈអីណោះគឺថាមានអារម្មណ៍ដែលមកកាន់គន្លងជាហេតុចិត្តបើមិនមានអារម្មណ៍មកកាន់គន្លងទេគឺក៏មិនផស្សៈក៏មិនអាចនឹងថាកើតឡើងបានដែរក៏មិនមានដែរអញ្ចឹងតើមានអារម្មណ៍មកកាន់គន្លងទ្វាទើបបានការប្រជុំរួមនៃធัว3ហ្នឹងទៅ
ណាបានភាសាប្រកបឡើងអញ្ចឹងបាននៅក្នុងនេះលោកបញ្យលខាងដើមនិយាយពីអាយតនៈភាសាមួយរំលែងកើតពីអាយតនៈច្រើនណាអាយតនៈច្រើនចឹងដោយដែលបានឧទាហរណ៍មួយមកហើយណាដែលយើងបានស្ដាប់រឿយរឿយនៅត្រង់ថានៅតាមនៅចក្ខុទ្វារណាដែលនៅតាមចក្ខុទ្វារដែលវាត្រូវមានណាចក្ខុប្រសាទមានរូបារម្មណ៍និងមានចក្ខុវិញ្ញាណធัว3ហ្នឹងត្រូវប្រជុំគ្នាមកហើយបានការប្រកបឡើងនៃភាសាហើយវាមិនមែនមានតែធัวនឹងអីវានៅមានចេតសិកធัวផ្សេងផ្សេងទៀតដែលកើតរួមនៅក្នុងនឹងដែរដូចជាណាយើងនិយាយនៅក្នុងសព្វចិត្តសាធារណៈវាមានវេទនាសញ្ញាចេតនាឯកកតាជីវតន្ត្រីមនសិការៈក៏វាត្រូវកើតដែរណាវាត្រូវកើតនឹងដែរអញ្ចឹងបាននៅក្នុងនឹងលោកសំដែងមកនិយាយពីភាសាមួយរមែងកើតអំពីអាយតនៈច្រើនហើយអាយតនៈច្រើនហ្នឹងលោកប្រើពាក្យអណៃណាអណៃហ្នឹងនឹងរាប់យោចំនួនប្រមាណទេក៏តែឲ្យយើងដឹងថាវាមានច្រើនមិនមែនយើងរាប់ប្រជុំធัว3ដែលយើងថាណារូបបារម្ភជារូបាយតនៈណាចក្ខុប្រសាទជាចក្ខវាយតនៈហើយនឹងចក្ខុវិញ្ញាណជាមនីយតនៈមិនមានតែប៉ុណ្្នឹងទេវាមានចេតសិកធัวដែលកើតរួមជាមួយនឹងជាធម្មាយតនៈទៀតទៅអានឹងយើងនិយាយនៅក្នុងចក្ខុទ្វារហើយនៅក្នុងទ្វារផ្សេងផ្សេងទៀតដែលនៅក្នុងបទមេត្តកាព្រះអង្គសម្ដែងពីភាសៈ6នោះណាមានចក្ខុសម្ផាសោសោតសម្ផាសោឃានសម្ផាសោជីវសម្ផាសោកាយសម្ផាសោមโนសម្ផាសោជាងភាសៈ6ដឹងទៅចឹងអានោះក៏លក្ខណៈហ្នឹងគឺដូចគ្នាអញ្ចឹងបើយើងបានយល់នៅក្នុងចក្ខុទ្វារហើយនៅក្នុងទ្វារទាំង5តទៅទៀតក៏នៅក្នុងនៃសេចក្តីហ្នឹងគឺសរុបប៉ុណ្ណឹងមកហើយយើងបានយល់ពីថាភាសាអញ្ចឹងបានយើងនឹកដល់រឿងសង្ខារការដែលយើងនេះការឃើញរូបការឮសំឡេងធំក្លិនដឹងរស់ទាំងអស់ហ្នឹងណែដែលអាចអញ្ចឹងមកបានបើខ្វះអាធម្មជាតិមួយនាមធម៌មួយគឺភាសានឹងកើតឡើងមកទេមិនដឹងថាតើនឹងបានដឹងរឿងដឹងរាវអីអីយ៉ាងណាសក់ទុកអីយ៉ាងម៉េចគឺមិនបានណាដូច្នេះយើងមើលការដែលបានដឹងរឿងរាវដឹងសក់ដឹងទុកអីអីទាំងអស់ហ្នឹងគឺវាកើតពីបច្ច័យទាំងអស់នឹងឯងដែលនៅក្នុងហ្នឹងគឺយើងរាប់យកភាសាហ្នឹងណាជាបច្ច័យមួយយ៉ាងសំខាន់ចឹងទៅចឹងបានសិក្សាហើយសិក្សាទៀតយើងនឹងឃើញភាពគ្មានអំណាចនៃយើងហ្នឹងដែលវាឃើញត្រឹមតែជាផលរបស់ហេតុណាផលរបស់ហេតុចឹងទៅបដើរឿយៗទៅគឺដោយលោកគ្រូរតនាមកមិញចឹងថាតើយើងទៅខឹងនឹងអ្នកណាបើសិនជាថាឃើញអ្នកណាមួយធ្វើបាបឃើញអ្នកណាមួយធ្វើអាក្រក់
ណាគឺសម្លឹងមើលទៅវាឃើញជាធัวដែលកើតឡើងពីហេតុនឹងឯងអញ្ចឹងទៅធ្លាប់ទៅកាចវាត្រូវមកអីវិញរៀនស្លូតមកឯធ្លាប់តែអីធ្លាប់តែថាប្រាថ្នាធ្លាប់តែត្រូវការធ្លាប់តែថាប្រមូលមកវាទៅជារឿងអីវិញផ្លាស់ប្ដូរទៅដោយការលះបង់ដោយការបរិច្ចាគដោយការចែករំលែកអីទៅវិញទៅអត់មានក្តោបកសោបយកទៅធ្វើស្អីស្អីនោះតទៅទៀតទេចឹងនឹងឯងដែលថាជាប្រយោជន៍នៃការដែលយើងសិក្សាយកមកបដិបត្តិហើយចុងក្រោយក៏យើងនឹងបានដល់នៅសេចក្តីរីករាយនៃចិត្តតាមតែអ្វីដែលយើងអាចទទួលយកបានជួបរួមជាមួយលោកគ្រូប៉ុណ្ណឹងសូមអនុមោទនាគណៈសាធុទាំងណាសូមអនុមោទនានៅធម្មកថាព្រះអង្គគ្រូបានចូលរួមខ្ញុំកណ្ដាធ្លាប់ចាំសេចក្តីក្នុងព្រះអធិកថាមួយលោកបញ្ជាក់កាលណាដែលឃើញធัวកើតអំពីបច្ច័យរមែងហាមតណ្ហាណាពេលដែលឃើញធัวកើតពីបច្ច័យហើយគឺញាននឹងគឺហាមតណ្ហាទៀតទីព្រោះវាប្រាថ្នាអត់បានទេព្រោះហេតុនិងផលវាត្រូវត្រង់ជាមួយគ្នាមកណាបើសិនជាអត់មានហេតុទេផលក៏មិនកើតឡើងផលដែលកើតឡើងគឺព្រោះកើតអំពីហេតុនឹងឯងអញ្ចឹងវាត្រូវហាមតណ្ហាណាដល់ទៅពេលហាមតណ្ហាជីវិតរបស់បុគ្គលនឹងរមែងរស់នៅតាមហេតុផលណារមែងឃើញនៅកម្មហើយនឹងផលរបស់កម្មហើយអាជីវិតដែលរស់នៅតាមហេតុផលនេះជាដំណើររបស់អរិយមគ្គជាដំណើររបស់សតិប្បដ្ឋានទៀតកំណត់ដឹងធัวទាំងឡាយមានហេតុជាដែនកើតឲ្យតែកំណត់ដឹងនៅធัวទាំងឡាយមានហេតុជាដែនកើតគឺដាច់ខាតត្រូវតែហាមតណ្ហាពីព្រោះអ្វីវាមិនមែនកើតតាមតណ្ហានឹងទេបើកើតទៅតាមតណ្ហាតែផលដែលកើតអំពីហេតុហ្នឹងវាទៅជាមោឃៈបាត់ហ៎មិនអញ្ចឹងដល់មកថាឥឡូវយើងកើតទុកយើងអត់ចង់កើតទុកវាអត់កើតឡើងបាត់ហ៎ណាប៉ុន្តែទុកវាកើតអំពីហេតុណាអកុសលវិបាកវាកើតអំពីអកុសលកម្មកុសលវិបាកវាកើតអំពីកុសលកម្មអញ្ចឹងហើយបានអាការដែលឃើញធัวកើតអំពីបច្ច័យនេះឯងរមែងហាមតណ្ហាហាមសេចក្តីប្រាថ្នាហ្នឹងអញ្ចឹងហើយបានបដិច្ចសមុប្បាទធัวនឹងឯងគឺជាមជ្ឈមបដិបទាគុណចាស់ធ្លាប់ជួបព្រះអង្គសំដែងនឹងហ្នឹងទេណាណាតថាគតនឹងសម្ដែងនៅមជ្ឈមបដិបទាផ្លូវជាកណ្ដាលតើផ្លូវជាកណ្ដាលនោះគឺអ្វីមនីយវិខោទាំងឡាយសង្ខារកើតឡើងព្រោះអវិជ្ជាជាបច្ច័យនោះព្រះអង្គមកសម្ដែងនៅបដិច្ចសម្បត្តិធម៌នេះវិញហើយសង្ខាររលត់ព្រោះរលត់អវិជ្ជានេះគឺជាផ្លូវកណ្ដាលណានឹងគឺត្រង់បញ្ញាដែលឃើញអញ្ចឹងវាទៅជាផ្លូវកណ្ដាលឃើញនៅបដិច្ចសម្បត្តិធម៌នឹងឯងទៀតណាហ្នឹងអញ្ចឹងបានធัวហ្នឹងយើងបានស្ដាប់បានសិក្សាមកទៅញៀនណាញៀនហ្នឹងគឺកើតឡើងអស់យ៉ាងពីព្រោះវិជ្ជាហ្នឹងវាអត់ដែលកើតក្នុងយើងអមាវិជ្ជាណាមានមកយើងធ្លាប់ជួបព្រះអង្គមកយើងមិនដឹងទេណាគុណចាប៉ុន្តែនៅក្នុងជាតិហ្នឹងដែលយើងស្ដាប់សិក្សាពិចារណារឿយៗមកគឺថា
ញាណវិបស្សនាវិជ្ជានឹងវាអត់ដែលបានកើតដល់ទៅពេលវាកើតឡើងឃើញធัวតាមសេចក្តីពិតហ្នឹងនឹងតាមអវាទព្រះអង្គហើយដែលយើងស្ដាប់ហើយពិចារណាទៅហើយនឹងភិក្ខុដែលឆ្លៀសវ័យបទេរៈដែលឆ្លៀសវ័យលោកជួយបញ្យលឲ្យដឹងហ្នឹងដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនៅពពុទ្ធដីកាមនាលភិក្ខុទាំងឡាយណាប្រសិនបើអ្នកទាំងឡាយមិនចោះចិត្តសុខក្នុងធัวទាំងឡាយដែលតថាគតសម្ដែងហើយហ្នឹងអ្នកទាំងឡាយចូលសួរតថាគតក៏បានឬក៏សួរភិក្ខុដែលឆ្លៀសវ័យក៏បានណាហ្នឹងគឺថាធัวណាដែលព្រះអង្គសម្ដែងហើយតែចិត្តយើងវាអត់ចោះសុខទេណាក្នុងធัวហ្នឹងព្រះអង្គឲ្យសួរព្រះអង្គក៏បានហើយសួរភិក្ខុដែលឆ្លៀសវ័យហ្នឹងក៏បានទេណាហើយនៅក្នុងហេតុដែលនាំឲ្យកើតបញ្ញាហ្នឹងចូលទៅរកគ្រូរកសាព្រហ្មចារីហ្នឹងឲ្យលោកបញ្យលឲ្យដឹងបើកបង្ហាញសេចក្តីពីជ្រៅមរិយហ្នឹងអញ្ចឹងគឺដល់ទៅពេលយើងញ៉ាំងចិត្តហ្នឹងឲ្យវាទៅផ្ដេកផ្ដិតណេបណិតចូលទៅសែបគប់នៅពុទ្ធវចនៈហ្នឹងទទួលយកអវាទរបស់ព្រះអង្គរឿយរឿយហ្នឹងញៀនហ្នឹងវាត្រូវដោះឡើងទៅត្រូវចម្រើនឡើងណាហើយរួមជាមួយសេចក្តីបញ្យលរបស់ពធេរៈទាំងឡាយភិក្ខុដែលឆ្លៀសវ័យមកធ្វើឲ្យយើងយល់ពុទ្ធវចនៈហ្នឹងបានត្រឹមត្រូវហ្នឹងអញ្ចឹងធ្វើឲ្យញៀនហ្នឹងឯងគឺដោះឡើងនៅក្នុងសច្ចធម៌ទៀតណាដល់ទៅពេលវាដោះឡើងវាចម្រើនឡើងនៅក្នុងសច្ចធម៌ហ្នឹងហើយហ្នឹងបានសច្ចៈហ្នឹងប្រកបដែរណាទុក្ខសច្ចៈហ្នឹងប្រកបសមុទ្ទយៈសច្ចៈប្រកបនិរោធសច្ចៈនឹងប្រកបមគ្គសច្ចៈនឹងប្រកបទៀតណាប្រកបដល់ញាណនឹងដល់វិបស្សនាវិជ្ជានឹងឯងប្រកបដល់ប្រគុណម្ចាស់គ្រប់ព្រះអង្គអញ្ចឹងទៅគឺឃើញធัวទាំងឡាយមានហេតុជាដែនកើតនឹងឯងទៀតនឹងធัวដែលកើតឡើងអ្វីដែលយើងជួបប្រសពជួបដោយចំពោះតាមទ្វារទាំង6ហ្នឹងទ្វារភ្នែកតិចច្មោះអណ្ដាតកាយចិត្តហ្នឹងឃើញលឺធំក្លិនលិតរស់ប៉ះពាល់សម្ផស្សនឹកគិតហ្នឹងក្នុងធัวទាំងអស់ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងគឺធัวហ្នឹងកើតអំពីហេតុណាដែលពីមុនមកគឺយើងវាសម្គាល់នៅលើយើងទេហ្នឹងតែដល់ពេលយើងបានស្ដាប់មករឿយរឿយអញ្ចឹងទៅក៏បាននឹងញាងញៀននឹងឯងគឺថាឲ្យចោះទៅក្នុងបដិច្ចសមុប្បាទធัวហ្នឹងគឺធัวដែលអាស្រ័យគ្នាកើតឡើងហ្នឹងបានដំណើរបញ្ញានឹងឯងដែលហាមតណ្ហាណាហាមសេចក្តីប្រាថ្នាវាព្រោះតណ្ហាវាប្រាថ្នាអត់ត្រឹមត្រូវវាមានអវិជ្ជាជាឫសគល់អញ្ចឹងវាប្រាថ្នាអត់ត្រឹមត្រូវឯទៀតណាវាខុសចាកធัวដែលកើតអំពីហេតុបានវារឹតមិនតឹងទៅដោយឧបាទានណោះនឹងបាទានហ្នឹងដូចបានឆ្នាំខុសមកនឹងឯងទៀតតណ្ហាវាប្រាថ្នាឆ្នាំអាទុកវាដូចជាដំបៅកើតឡើងនឹងក្នុងនៃបដិច្ចសមុប្បាទដែលសំដែងពីដំបូងគុនចាអាទុកហ្នឹងណាដោយតម្បើអវិជ្ជាដោយមនុស្សខ្វះអភិសង្ខារដោយជាការរលដួលអញ្ចឹងណាវិញ្ញាណដោយជាការរលត់នាមរូបដោយជាតម្បើហើយទុកផស្សៈនឹងដោយជាការប៉ះតម្បើនឹងហើយទុកនឹងគឺដោយជាតម្បើនឹងវាឈឺហើយដល់ពេលឈឺឲ្យស្វែងរកថ្នាំគឺតណ្ហាដល់ពេលបានថ្នាំមកឧបាទានបានអាថ្នាំខុសនឹងមកហ្មងណាហ្នឹងដែលលោកធៀបពី
បតិចសមុបាទធោគុនចានឹងឧបាទាននឹងបានឆ្នាំខុសដល់ទៅពេលយកមកដាក់ឧបាទាននាំឲ្យភពហើយដាក់ទៅវារីកបដោយគុនចារីករីកអាតំបៅនឹងវាទៅបែកខ្លាយទៅជាជាតិនឹងជាតិហើយចរិយមរណៈសោកៈប្រតិវៈអញ្ចឹងទៅទៀតនឹងអញ្ចឹងទៅបានដល់ពេលយើងបានស្ដាប់អសេចក្ដីនឹងមូលមកនៅក្នុងអវាទព្រះអង្គអញ្ចឹងទៅគុណម្ចាស់ទៅស្ដាប់ប្រសូតណាណាស្ដាប់ព្រះអភិធម្មអវ័យអវ័យទាំងអស់ហ្នឹងធัวទាំងអស់ហ្នឹងវាប្រកាសមកដល់គុណម្ចាស់ហ្នឹងវាប្រកាសមករូបធัวនាមធัวហ្នឹងឯងគឺកន្លែងហ្នឹងទៅគឺធ្វើឲ្យគុណម្ចាស់មាននៅសេចក្ដីនឿយណាយការមានសេចក្ដីនឿយណាយនេះគឺអ្នកដែលមិនច្រើនទៅដោយសេចក្ដីអបសុខការនឿយណាយគុណម្ចាស់ណាណាព្រះអធិកថាហ្នឹងលោកបញ្យល់ពីការនឿយណាយហ្នឹងដែលបាននៅអនុធัวហើយរមែងនឿយណាយការនឿយណាយហ្នឹងគឺថាជាបុគ្គលដែលមិនច្រើនដោយសេចក្តីអបសុខអ្នកដែលអបសុខគឺអ្នកមិននឿយណាយហ្នឹងឯងណាបានចេះតែអបសុខវាអត់នឿយណាយទៀតណាហើយអ្នកដែលនឿយណាយគឺជាអ្នកដែលមិនច្រើនដោយសេចក្តីអបសុខអត់អបសុខទេអ្នកដែលនឿយណាយអត់អបសុខទេហើយអ្នកមិននឿយណាយគឺអបសុខរហូតដល់ពេលអបសុខវាចេះចង់ទៅនេះចង់ទៅនោះអញ្ចឹងហ่ะមើលញាតិញោមមកនៅវត្តហ្នឹងអបសុខអត់នៅយូរយូរអបសុខដែរតើអបសុខអត់នឿយណាយទេហ្នឹងហើយបើមានសេចក្តីនឿយណាយហើយគុណម្ចាស់គង់នៅទីណាក៏អត់ចេះអបសុខដែរកន្លែងហ្នឹងតន់ដែរទេណាពីព្រោះពិចារណាឃើញមិនទៀងក្នុងរូបមិនទៀងក្នុងវេទនាមិនទៀងក្នុងសញ្ញាមិនទៀងក្នុងសង្ខារមិនទៀងក្នុងវិញ្ញាណរមែងជាអ្នកនឿយណាយហើយអាការនឿយណាយនេះឯងគឺជាអ្នកមិនមានសេចក្តីអបសុខទេហ្នឹងអញ្ចឹងគឺខ្ញុំកណ្ដាចូលរួមជាមួយព្រះអង្គគ្រូចំណែកខាងក្រោយនឹងបន្តិចទៀតដោយទឹកចិត្តជ្រះថ្លាក្រៃលែងក្នុងបដិច្ចសមុប្បាទធម៌របស់ព្រះសម្មាសម្ពុទ្ធទៀតណាសូមអនុមោទនា